លោកស َيْ ប៉ាស៊ីតហ្វ្រង់ស៊ីសអភិបាលនៃព្រះសហគមន៍កាតូលិកបេកាំងនៅក្នុងប្រទេសម៉ាឡេស៊ីត្រូវបានតែងតាំងជាប្រធានកាត្យាឡ័យទុំអ្នកទំនងនៃសហព័ន្ធសភាកលោកអភិបាលព្រះសហគមន៍អាស៊ីដែលហៅកាត់ថា F A B C O C សម្រាប់រយៈពេល3ឆ្នាំលោកកាឌីណាល់ឆាងពូលប្រធានសហព័ន្ធសភាកលោកអភិបាលព្រះសហគមន៍អាស៊ីបានប្រកាសថា ក្នុងនាមខ្ញុំសហព័ន្ធសភាក লোক អភិបាលព្រះសហគមអាស៊ីខ្ញុំរីករាយក្នុងការតែងតាំងលោកជាប្រធានកត្យាល័យតំអ្នកតំណងសង្គមនៃសហព័ន្ធសភាក লোক អភិបាលព្រះសហគមអាស៊ីសម្រាប់រយៈពេល3ឆ្នាំចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2023លោកកាឌីណាល់បានមានប្រសាសន៍ថាលោកអភិបាលសេប៉ាស៊ីតហ្វ្រង់ស៊ីត្រូវបានប្រគល់ភារកិច្ច ដើម្បីធ្វើឲ្យការដ្យាឡៃនេះក្លាយទៅជាឧបករណ៍ដ៏រស់រវើកនិងមានប្រសិទ្ធភាពសម្រាប់ការពង្រឹងកិច្ចការប្រព័ន្ធផ្សព្វផ្សាយរបស់ព្រះសហគមន៍នៅតំបន់អាស៊ីនឹងក្នុងការប្រកាសដំណឹងល្អតាមរយៈដំណាក់ទំនងសង្គមនៅក្នុងលិខិតនោះលោក Kardinal បានសង្កត់ធ្ងន់ថាការទទួលខុសត្រូវដ៏សំខាន់របស់លោក Sebascia Frenchy គឺការគ្រប់គ្រងនិងអភិបាលកិច្ចរបស់វិទ្យុ Veritas Asia លោកកាតឌីណាល់បានមានប្រសាសន៍ថាខ្ញុំមានទំនុកចិត្តថាជាមួយនឹងប័ណ្ណពិសោធន៍និងសមត្ថភាពរបស់អ្នកអ្នកនឹងអាចណែនាំនិងដឹកនាំ OVA នៅក្នុងបេសកកម្មរបស់ខ្លួនក្នុងការប្រកាសដំណឹងល្អដល់ប្រជាជនអាស៊ី